សូមជម្រាបសួរកូនកូនទាំងអស់គ្នាចានៅព្រឹកនេះតើកូនសុខសប្បាយដែរឬទេហើយសុខភាពរបស់កូនយ៉ាងម៉េចដែរចាសង្ឃឹមថាសុខសប្បាយទាំងអស់គ្នាហើយសុខភាពក៏ល្អប្រសើរដែរមែនទេកូនចាល្អមែនតើដូច្នេះនៅព្រឹកនេះតើយើងនឹងធ្វើអ្វីទៅចាគឺយើងនឹងមើលវីដេអូហើយស្ដាប់អំពីការអានសៀវភៅព្រះពរប្រចាំថ្ងៃមែនទេកូនចាល្អមែនតើដូច្នេះសូមកូនបានរៀបចំអរិយាប័ត្រឲ្យបានស្អាតបាតហើយត្រៀមស្ដាប់នៅព្រះពរប្រចាំថ្ងៃនៅថ្ងៃនេះណាចាហើយមួយទៀតនោះនៅពេលដែលកូនស្ដាប់សូមកូនបានយកចិត្តទុកដាក់ហើយត្រៀមស្ដាប់តើអ្វីដែលជាមេរៀនក្នុងការដែលឲ្យកូនផ្លាស់ប្រែនៅជីវិតរបស់កូនផ្លាស់ប្ដូរគំនិតដែលអាចឲ្យកូនរស់នៅក្នុងជីវិតដែលប្រកបដោយព្រះពរដែលព្រះអម្ចាស់ទ្រង់នឹងចាក់បង្ហូរមកលើកូនចាឥឡូវនេះសូមកូនបានទៅមើលហើយនឹងស្ដាប់ជាមួយនៅអ្នកគ្រូទាំងអស់គ្នាព្រះពរប្រចាំថ្ងៃថ្ងៃទី14ខែមករាចំណងជើងសេចក្តីសុខសាន្តព្រះអង្គជាជំរោគរបស់អ្នកតាំងពីដើមរៀងមកព្រះគម្ពីរទុតិយកថាជំពូក33ខ27ពេលប្អូនភ័យខ្លាចតើប្អូនធ្វើដោយម្ដេចតើប្អូនរត់ទៅពួនក្រោយខ្នងឪពុកម្ដាយឬតើប្អូនរត់ទៅបន្ទប់ហើយយកភួយគ្របក្បាលរបស់ប្អូនឬការធ្វើបែបនេះអាចជួយប្អូនឲ្យគិតថាបានរួចផុតពីការភ័យខ្លាចប៉ុន្តែទោះបីជាឪពុកម្ដាយរបស់ប្អូនមិននៅចិត្តឬប្អូនមិនអាចរកកន្លែងពួនបានក៏ដោយចូលនឹកចាំថាព្រះជាម្ចាស់អាចធ្វើអ្វីៗគ្រប់យ៉ាងព្រះអង្គសន្យាថាថែរក្សាប្អូនជារៀងរហូតអាមែនចាអរគុណច្រើនកូនទាំងអស់គ្នាបានសម្រុំចិត្តបិទភ្នែកឱ្យព្រះយេស៊ូវគ្រីស្ទដែលគង់នៅឋានសួគ៌បិតាកូនសូមអរគុណទ្រង់ដែលជារៀងរាល់ថ្ងៃទ្រង់តែងតែប្រទាននូវកម្លាំងប្រទាននូវពន្លឺថ្ងៃខ្យល់ដកដង្ហើមឲ្យកូនទាំងអស់គ្នារស់នៅដោយសេចក្តីសុខសាន្តព្រះអើយនៅថ្ងៃនេះកូនបានស្ដាប់ឮអំពីសេចក្តីសុខសាន្តដែលមកពីព្រះអម្ចាស់គឺព្រះអង្គទ្រង់គង់នៅជាមួយទ្រង់តែងតែចាំជួយដល់កូនទាំងអស់គ្នានៅពេលណាដែលកូនភ័យខ្លាចនៅពេលណាដែលកូនត្រូវការជំនួយពីព្រះអង្គដូច្នេះនៅព្រឹកនេះសូមឲ្យកូនសម្រេចចិត្តថានៅពេលណាដែលកូនភ័យខ្លាចអ្វីមួយឬក៏ជួបបញ្ហាអ្វីមួយឲ្យកូនបានដឹកចាំថាព្រះអង្គទ្រង់តែងតែគង់នៅជាមួយព្រះយេស៊ូវតែងតែថែរក្សាយើងខ្ញុំនិងកូនកូនទាំងអស់គ្នាផងដែរព្រះយេស៊ូវចាប់ពីថ្ងៃនេះតទៅសូមឲ្យកូនបានសម្រេចចិត្តឲ្យទុកចិត្តនឹងព្រះម្ចាស់ហើយចេះអធិដ្ឋានឲ្យព្រះម្ចាស់ទ្រង់គង់នៅជាមួយគ្រប់ពេលវេលាផងដែរព្រះយេស៊ូវកូនសូមអរគុណទ្រង់កូនសូមថ្វាយការអធិដ្ឋាននៅព្រឹកនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន